សួស្តីអ្នកនរគ្នានៅក្នុងវីដេអូនេះខ្ញុំចង់បង្ហាញទៅនឹងគេហទំព័រមួយដែលវាឈ្មោះនេះគេហទំព័រហ្នឹងអ្នកនរគ្នាអាច search ក្នុងនេះបានគឺវាដាក់ distiller.edu.com ខ្ញុំនឹងដាក់ link ហ្នឹងនៅខាងក្រោមវីដេអូក្នុង YouTube ខ្ញុំចង់បញ្យល់ថាតើវាប្រើដើម្បីអីជាទូទៅអ្នកនឹងចាំថាបច្ចុប្បន្នហ្នឹងបច្ចេកវិទ្យាឬក៏ model នៃអគារវាកាន់តែមានភាពទំនើបហើយការ review model ទៅកាន់ម្ចាស់គម្រោងក្រុមការងារឬក៏យើង control ទៅលើ model ប្រសិទ្ធការងាររបស់យើងវាមានសារៈសំខាន់ណាដោយសារតែបច្ចុប្បន្នយើងបដោតទៅលើ 3D ច្រើនដូចក្នុងគម្រោងមួយនេះខ្ញុំទៅឧទាហរណ៍ខ្ញុំនៅក្នុងនេះអនាគតនៅអនាគតទៅគឺយើងអាចប្រើប្រាស់ជាលក្ខណៈជា app ជា cloud ជាអីចឹងទៅដើម្បីយើងទៅរៀបរាប់ទៅ review ទៅបញ្យល់ពីគម្រោងរបស់យើងទៅកាន់ដៃគូសហការឬក៏ទៅកាន់ក្រុមហ៊ុនផ្សេងទៀតនៅខ្ញុំឧទាហរណ៍នៅក្នុងអគ្គតំបន់នេះវាឲ្យប្រើ free ទេនៅក្នុងលក្ខខណ្ឌជា beta free ហើយខ្ញុំនឹងបង្ហាញនេះគឺជា model នៅក្នុង review នេះយ៉ាងមកគេហទំព័រហ្នឹងវាស្គាល់ជាមួយប្រភេទជា file IFC ដែលខ្ញុំធ្លាប់ធ្វើដូចជានៅក្នុងកម្មវិធីមួយចំនួនដែរគ្រាន់តែនេះវាស្រាលហើយខ្ញុំចង់ឲ្យអ្នកនរគ្នាអាចតេស្តឧទាហរណ៍ថាយើងមានគម្រោងបច្ចេកនេះមួយអញ្ចឹងយើងពិបាកក្នុងការតម្លើង software ណាលើកុំព្យូទ័រឬក៏នៅពេលដែលទៅបង្ហាញreview ពីគម្រោងរបស់យើងទៅកាន់ម្ចាស់គម្រោងអញ្ចឹងយើងពិបាកដោយសារតែយើងត្រូវទៅតម្លើងកម្មវិធី Revit ក៏កម្មវិធីផ្សេងតែនៅក្នុងនេះមិនបាច់ទេអ្នកនរគ្នាគាត់តែ create account មកនេះគឺជា account របស់ខ្ញុំបាន create ពីហើយនេះពេលខ្ញុំបាន create account ពេលយើង create account មកអ្នកនរគ្នាអាច add file ចូលបានហើយប៉ុន្តែតម្រង file របស់វាគឺជាប្រភេទជា IFC file ដែល IFC file ហ្នឹងគឺ file វាជាលក្ខណៈ standard ជា global ដែល software ជាច្រើនមានណាអញ្ចឹងខ្ញុំត្រូវធ្វើការ export វាទៅកាន់ប្រភេទ file ហ្នឹងដើម្បីធ្វើជា review បង្ហាញដល់អ្នកគ្នាខ្ញុំដាក់វានៅក្នុង desktop អញ្ចឹងអ្នកអាចធ្វើការ modify វាបាន modify នៅលើមុខងារមួយចំនួនបាននៅក្នុងនេះអញ្ចឹងដូចជា level ឬក៏យើងដកស្អីប៉ុន្តែមិនបាច់យើងអាចទុកជា default របស់វាមិនចុចលើ export មកអញ្ចឹងក្រោយការ export ទៅគឺវាខ្ទង់12155 element ក៏ពេល export លឿននេះបន្តមកអ្នកអាចយកវាមកដាក់ចូលនៅក្នុងនេះបានខ្ញុំមុននឹង export ចំខ្ញុំសូមបញ្យល់ត្រួសនៅផ្នែកខាងនេះគឺតើតើការ control ទៅលើ model ហើយផ្នែកខាងនេះគឺជាតើតើជាមួយនឹង setting option របស់វាអ្នកអាច application free variant នេះគឺដូចជាតើតើ unit នៅក្នុងនេះវាដាក់ same as model មាន unit វា default ពី model ហើយផ្នែកនេះគឺ material នៅក្នុង material នេះកម្មវិធីនេះមិនមែនជា material ជា real material ដូចជា material ប្រើប្រាស់មែនតើនេះគ្រាន់តែវាអាចជា color ណាមួយដែរ background នៅក្នុង background នេះគឺវាឲ្យយើងនេះ background ពណ៌សប៉ុន្តែនៅក្នុងនេះវាមានជា dark mode ជា line ពណ៌នេះឃើញចេះឃើញជា dark អញ្ចឹងខ្ញុំ select លើនេះទៅដែរ application favorite អញ្ចឹង background នេះខ្ញុំអត់សេរីទេហើយអ្វីដែលខ្ញុំចង់ដកខ្ញុំដក grid នេះ grid នេះដូចជាមិនសូវជាចាប់បាច់មក review grid ហ្នឹងអីទេខ្ញុំសូមដក grid នេះចោលអូខេ show grid នេះយើងដក grid បើសិនជាអ្នកនរគ្នាឧទាហរណ៍ពេលដែលយើងនេះហើយយើងអាចយក reset free variant វាចោលក៏បានដែរហើយដូចជាអត់មានអីជាដុំកំពូលអីទេខ្ញុំខុសប៉ុណ្ណឹងចាស់អញ្ចឹងអានេះក៏ជាទីតាំងដែលវាកំណត់ឲ្យយើងអញ្ចឹងយើងបាន export វារួចរាល់ហើយយើងចូលមកកាន់នេះមកបើយើងដាក់ចូលវាយើងចូលកន្លែង add new IFC file នេះហើយយើងឃើញមុខងារមួយវាដាក់ថាជា browser file អូខេខ្ញុំ select លើហ្នឹងមកចុច desktop អញ្ចឹងមិញខ្ញុំទុក file ខ្ញុំនៅ desktop ដែរឃើញ file ហ្នឹងexport ច្រឡំហ្មងខ្ញុំស្រួលអាច export ច្រឡំទីតាំងផ្លេចមើល the browser file នៅក្នុង browser ខុសទីតាំងមែនតាអូខេខ្ញុំធ្វើម្ដងទៀត
click mở export còn nâng bật chọc này bây giờต่อ tiết nơi này hàng này vì chỉ vì anh ấy vì lẽ khả vì show mình nói về những vừa tới vì miền tình ấy thì thứ tới mà đây là system mấy miền tình này vì mà đây nữa hay ấy còn chạy chỉ sẽ đi ví dụ tí nhầm bà hà nhé và nó cứ filter đại diện bàn cho filter không mà đây nữa hay miền ấy xem mẹ lấy những trăm vì ở đó trong nông bà hà đây chỉ miền ở hai nữa này tiết tiết này bà được đó là nhầm trộn mà cả những đã về trội mình đã nó vì tới chị bạn đây vì tầm hôm viết một phây bảy mấy rồi ai đã cho bạn này nhé anh ấy tại sao bây để nhầm test là một nghĩa vía phải bắt tập việc mình material men bản tái về đã chỗ cứ vì nghi sưu được trong ca review vì sả nhưng thọ lọp pra bỏ một nghề Epic Cam Unreal khơi nhà về riêng tẹt thì ta nó về real material lấy chăm về này chấp nhưng năng review bây giờ để nó đi vào thang cho nên việc đã cho lại hỏi lấy chỉ pha bảo vía đầm bay vào mặt đè đấy nè khi còn click mà sẽ đam bao nhiêu mà anh ấy mà sẽ đám đấy dương chập tí mà phải nhưng vào mặt đè hay bởi dương xuống cứ dương vào mà cái đà cái vào mặt đè gì nếu như mà đi cầm mình anh nó không phá đại sao tại nếu khi ai chạy mặt đè thằng bà nó thôi là dương ai chân này thực can iPad iPhone này chẳng tới được có tu sạp Android nhưng connect tại cho mỗi browser đấy khi chúng anh mơ mà đây đi bàn này nhé anh mơ connection mời bàn ok anh nhưng cái thà vì anh lo đây xongรับđược này giờ từ cả không càng nghĩa tôi là p đại dương chọn review bị trích bài dương từ căn chắc không rố bị dương thấy nữa anh review nâng bàn đã thà không rố viết bài mày được có trích được không mà đây là chỉ đam lấy cùng ở khát phết nhưng cho nó không xử lý vì mình chỉ tầm lòng perspective ví dụ cứ về ví dụ thiệp năng là thiệp năng cái chất nào mỗi cái đại diện chỉ tôi tới những hai chị sẽ ghét chỉ tệ tệ là nhưng chúng sẽ chế bị năng là trong perspective ví dụ bị trong bị ai bị không là lên năng cứ ví dụ chỉ tôi tới những pressure bà không ví dụ là khăn tí pí cứ ISO metric những cứ ví dụ chỉ pillar mà đa từng mô định ví dụ một năng mẫu chẳng hạn đấy cứ những pressure nó không revit ra tầm rộng năng ta định vào bộ cam thì đến đó vì pra chỉ tầm rộng chỉ perspective ví dụ ok năng cái thà vì ở đây làm gì chúng tôi nó không năng viện miền material ấy đấy còn một tay bảo dương cầm nọt chỉ khẩn lỡ trên pi material năng máu gửi về setting default năng chẳng bảo sân những trong bán porn là lừa page element mỗi dự án cầm nọt vì hỏi tầm tiết nhưng cho một cái này cứ floor plan đi bà không mà đây những bạn chạy cái vì cho tạm năng khởi nhé chẳng vì ví dụ tạm chuột và đây được không nó cứ đấy cứ xài đi nhưng bạn chăm ví dụ chỉ floor plan ấy bài như thế này như ví dụ chỉ 3D thầm đạm chỉ perspective mà ok chỉ floor plan ví dụ tạm chuột chỉ phật khắc này cứ dương phật khắc nữa dương su một thời dương chạy lên năng máu rồi select lên năng máu dương chạy phật khắc về máu ok vì su mở là tỏ tì tàng năng một nghề này cứ chỉ một nghề screen snapshot này ô tô ta nơi p để nó hiện preview lại năng máu về miền bằng hải trắng rồi có những ai recommend ở cái nào hiện short screenshot lại năng mũi máu về bàn chỉ rụp hiệp đại rụp hiệp năng này hiện ai comment rồi làm bài cái thôi cái divide chúng ta một nghề này vì ai lò đại vì những review tới mà đây lại những miền bằng hải như ai chỉ screenshot làm bài ở trong cả nghĩ từ cả cái này screenshot trong đó ní cứ tệ thường cho mỗi section plan này section plan nó cứ vì sử dụng cho mỗi cam thi để biết vì ai section tam vậy face trong face mở nhưng select face này nhưng select face là mỗi thứ gì ai section bạn ở đây những section select face lòng xe ní cứ vì ở những section này mỗi cái nhé
អាហ្នឹងអែមដែរពេលយើង review យើងចង់កាត់ season នេះមិនថានេះយើងកាត់ season បែបនេះអូខេតែបើយើងចង់កាត់ season បច្ឆើចេះវិញយើងកាត់ពីនេះវិញធ្វើម៉េចខ្ញុំទៅលើ season ហ្នឹងដែរហើយខ្ញុំ select create face មកយើងចុចបច្ឆើវិញម្ដងមកឬក៏យើងចុចលើអានេះយើងចុចទៅដដែលមើលឬក៏ខ្ញុំ select active view select លើ face នេះមកតែហ្នឹង select មិនអាចនេះអានេះបច្ឆើទៅអត់អូខេដដែលអានេះប្រហែលយើង select តាមជួរឈើ face ផ្ទៃណាមួយបានអាចខ្ញុំ select សាថ្មី create ផ្ទៃមកចេះមកអញ្ចឹងអានេះយើងប៉ះផ្ទៃខាងនេះវាកាត់ខាងនេះអូខេនេះចេះមកនេះកាត់ចេះឃើញទេអញ្ចឹងសេរីផ្ទៃហ្នឹងបើយើងចង់ remove វាអ្នកអាច select ហ្នឹងយើងយក remove all មកអានេះខ្ញុំ select active សាថ្មីចង់កាត់ពីលើនឹងវាកន្លែងណាកាត់ពីលើអូខេចេះអូខេ select វា create face select face អានេះយើងចុចលើ face នេះមកពេលនេះកាត់ពីលើមកវិញកាត់ពីលើចូលខមកាត់ផ្ទៃចេះមកឃើញអាហ្នឹងយើងប្រើយកទៅស្មយើងអាចមើលជាបានអញ្ចឹងនៅក្នុងករណី model យើងចង់ review អីគេយើងចង់កាត់ផ្នែកណាមួយអញ្ចឹងយើងចង់មើលថាពេលយើងពុះឬកាត់ season នោះវាឃើញបែបម៉េចអូខេ series អាហ្នឹងវា string animation តែឃើញអែមដែរតែវាមិនដល់លក្ខណៈ beam 4D ទេហ្នឹងគឺថាថ្ងៃអនាគតវាអាចនឹង update នៅមុខងារល្អជាងហ្នឹងក៏ប៉ុន្តែមិនដឹងថាវាអាចយើងប្រើ free ទៀតអត់យើងអាចយក remove វាយើងឈប់មុខងារនេះគេហៅជាមុខងារ mixer សម្រាប់ធ្វើការវាស់វាអាចដូចជាវាស់វា 2 point មកកាត់បានជា distance វាស់ជា x length ជា point coordinate នៅក្នុងនេះវាអាចមាន point coordinate ឲ្យប៉ុន្តែយើងកន្លែងហ្នឹងយើងមិនបាច់ចាំនេះទេអាហ្នឹងយើងអាចប្រើប្រាស់នៅលើអានេះយើង zoom មាន point coordinate នៅលើ Revit បានហើយវាស់ហ្នឹងខ្ញុំមិនទៅជាប្រើប្រាស់វាទេនេះក៏ខ្ញុំចង់លើ review វាអាចវាស់ពីនេះមកនេះមកវាអាចមានប្រវែងប៉ុន្មានហ្នឹងវាចាប់ប្រវែងយើងអូខេនេះប្រហែលម៉ែត្រអានេះបើសិនជាយើងនេះយើងអាចចុចលើនេះមកយើងយក remove all dimension ណាហ្នឹងតើតើវាស់អានេះវាតើតើជាមួយនឹង select by យើង select យើងចុចណាយើង select tab select by category select material select by category អញ្ចឹងឃើញទេអញ្ចឹង category នេះគ្នាវា select ឧទាហរណ៍ខ្ញុំចង់ select floor អញ្ចឹងហ្នឹងខ្ញុំចុច floor ចុះយើងចុច select by category នេះ floor អស់វា select ឬក៏ខ្ញុំដូចជាមុខងារ select ហើយវាអត់មានក៏ប៉ុន្តែវាអាចមាននៅក្នុងនេះវាមានទិន្នន័យនៅផ្នែកនេះខ្ញុំនឹងបញ្យល់ទៅទៀតទិន្នន័យកន្លែងនេះនៅក្នុង model ទាំងមូលវាមានទិន្នន័យច្រើននៅក្នុងនេះវាបញ្ចូលគ្នាតើតើទិន្នន័យអស់នៅក្នុងហ្នឹងនៅក្នុងអានេះគឺយើងនៅក្នុងកន្លែងនេះវានេះគឺតើតើ select បើ select ទៅយើងចង់ select នេះយើងចង់ isolate ទៅលើនេះក៏បាននេះវាល្អចឹងតែឃើញនៅក្នុង Revit បើយើងនេះយើងអាច right click ទៅ isolate ទៅគឺវា show ទាំងអស់ហើយតើតើ select ដូចជាមិនសូវទេនេះប៉ុន្តែនេះតើតើ isolate វា show ណាដែលយើងបាន select ហើយនឹងយើង remove វាវិញមកវិញតែមុខងារនេះឧទាហរណ៍ថាយើង select នេះយើង highlight ទៅផ្សេងវានឹងព្រាលវិញអាហ្នឹងវាអាចពេញនិយមប្រើដែរហ្នឹងណាអូខេតែខ្ញុំ remove វាចោលអ្វីដែលខ្ញុំគិតថាល្អដូចជាមុខងារអាច import ឬក៏ export គឺពេលដែលយើង export ទៅនៅក្នុង model ហ្នឹងវាមាន element ច្រើនឧទាហរណ៍ដល់ខ្ញុំចង់ export តែលើ beam ខ្ញុំដកគ្រីសអញ្ចឹងខ្ញុំចង់ export តែនៅលើ beam ទេថ្នាំហ្នឹងវាមានអីខ្លះខ្ញុំ export ទេមកខ្ញុំដកអូខេខ្ញុំ export ទេមកបាទអញ្ចឹងវាបានជា file Excel ដូច្នេះយើងអាចមើលទិន្នន័យពីថ្នាំយើងមានអីខ្លះអានេះខ្ញុំគិតថាវាល្អដោយសារវាតកតើងជាមួយនឹងការ control នៅលើទិន្នន័យច្រើននៅលើថ្នាំហ្នឹងវាមាន parameter ដូចជានេះជាមាននៅក្នុងហ្នឹងនេះវាមានបញ្ចេញ parameter ជាមានវាមាន ID
មានប្រភេទជា concrete អីចឹងយើងអាច filter វាបានទៀតអូខេនេះប៉ារ៉ាម៉ែត្រវាឲ្យមកប៉ុណ្ណឹងបើសិនជាយើងបញ្ចេញ slab វាអាចមានច្រើនប្រភេទទៀតឃើញទេអញ្ចឹងឲ្យ support slab ទៀតខ្ញុំចុចមកនេះម្ដងទៀតនេះវាប៉ារ៉ាម៉ែត្រពី slab នេះដូចជាវា export ដូចមានប្រភេទជាតាមជាន់ជា basement floor ជា base មាន base មាន top អញ្ចឹងទៅហើយដូចជាមានកម្រាស់វាកម្រាស់មានចំនួនក្នុងវាមានប៉ារ៉ាម៉ែត្រមានឲ្យប៉ុន្តែនេះវា default system វាមកប៉ុណ្ណឹងហ្នឹងតែនៅក្នុងនេះយើងអាច select ទិន្នន័យដែលយើងចង់នេះមកនៅពេលដែលយើង select ទៅនេះគឺវាទៅ select ទីតាំងនៅក្នុងនេះឲ្យយើងល្អដែរនេះហ្នឹងយើងចំណេញពេលនេះខ្ញុំចុចចេះអញ្ចឹងនៅក្នុងហ្នឹងមានជើងតាងមួយខ្លះយើងអាច select នៅក្នុងនេះselect ក្នុងនេះមកយើង default វា F ground floor ណានេះគ្រាន់តែបើមុខងារនេះវាមិនសូវជាតន់ល្អប៉ុន្មានតែអ្នកងាយតាក់ទងយើងយក model ទៅបង្ហាញ review ខ្ញុំគិតថាវាអាចល្អដោយសារយើង process នៅលើ browser យើងគ្រាន់ login account ទៅយើងអាច review ទៅកាន់ម្ចាស់កម្រងឬក៏យើងយកប្លង់ទៅមើលនៅការដ្ឋានបានបាទគុណអ្នកនរគ្នានៅក្នុងវីដេអូខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងអ្នកនេះអាចចុចលើ link ដែលខ្ញុំដាក់ហ្នឹងដើម្បីធ្វើការregister ប្រើប្រាស់សាកមើលថាអាចជួយយើងនៅលើផ្នែកណាមួយអត់នៃការងាររបស់យើង